ក្លឹបបាល់ទាត់តូក្យូ Chelsea បានស្នើទៅកាន់ Inter Milan ដើម្បីដោះដូររវាងកីឡាករ Romelu Lukaku ជាមួយនឹងកីឡាករខ្សែបម្រើ Nicolò Barella ក្រុមបាល់ទាត់ជំរឿនជាតិអេស្ប៉ាញបានលើកពីរង្វាន់ UEFA Nations League ក្រោយយុឈ្នះទៅលើក្រូអាតតាមរយៈបាល់ពេលណាល់ទីកាត់សេចក្តីដោយលទ្ធផល 5-4ក្លឹបបាល់ទាត់តូក្យូ Chelsea ត្រូវបានគេរាយការណ៍ថាបានស្នើសុំកិច្ចព្រមព្រៀងដដូកីឡាករ Nicolò Barella ជាមួយនឹងកីឡាករខ្ចីជើង Romelu Lukaku ជានាមិញ Romelu Lukaku ទើបនឹងផុតលក្ខខណ្ឌនៃការខ្ចីជើងនៅក្នុងក្លឹបបាល់ទាត់ Inter Milan ហើយនឹងត្រូវវិលត្រឡប់មកកាន់ទឹកដីអង់គ្លេសវិញប៉ុន្តែឆ្លៀតក្នុងឱកាសនេះ Chelsea ចង់ប្រគល់កីឡាករខ្សែប្រយុទ្ធរូបនេះទៅឲ្យ Inter Milan ហើយដូរមកវិញជាមួយនឹងកីឡាករ Nicolò Barellaក្លឹបបាល់ទាត់តូក្យូ Chelsea ត្រូវបានគេដឹងថាមិនមានគម្រោងក្នុងការប្រើប្រាស់កីឡាករខ្សែប្រយុទ្ធ Romelu Lukaku សម្រាប់រដូវកាលក្រោយនៅឡើយបើទោះបីជាគេបានខ្ចីជើងទៅកាន់ក្លឹបបាល់ទាត់នៅឯប្រទេសអ៊ីតាលីជាមួយនឹងទម្រង់លេខដ៏លេចធ្លោដែលអាចរបានក្របបញ្ចូលទីបានចំនួន14គ្រាប់និង AC បានចំនួន7លើកក្នុងការបង្ហាញខ្លួនចំនួន37ប្រកួតក៏ដោយដោយគ្នានេះផងដែរបើយោងទៅតាមរបាយការណ៍ពី Corriere dello Sport បានរាយការណ៍នាពេលថ្មីៗនេះថាក្លឹបបាល់ទាត់ Chelsea បានស្នើសុំកិច្ចព្រមព្រៀងដោយពួកគេនឹងប្រគល់ Romelu Lukaku ជាកីឡាករផ្ដាច់កុងត្រាទៅឲ្យ Inter Milan ហើយ Inter Milan ប្រគល់កីឡាករ Barella មកឲ្យពួកគេវិញកិច្ចព្រមព្រៀងនេះអាចនឹងសម្រេចទៅបានដោយ Inter Milan ក៏ពេញចិត្តទៅនឹងទម្រង់លេងរបស់ Lukaku ហើយក្លឹបបាល់ទាត់ Chelsea កំពុងតែខ្វះបែកភិបដំបត់បំរើដើម្បីជំនួសតំណែង Mason Mount, Kunu Gallagher និង N'Golo Kanté ដែលត្រៀមនឹងចាកចេញនាពេលឆាប់ៗក្រុមបាល់ទាត់ជំរឿនជាតិអេស្ប៉ាញបានលើកពីរង្វាន់ UEFA Nations League ក្រោយយុឈ្នះទៅលើក្រូអាតតាមរយៈបាល់ពេលណាល់ទីកាត់សេចក្តីដោយលទ្ធផល 5-4 នៅទីបំផុតក្រុមបាល់ទាត់ជំរឿនជាតិអេស្ប៉ាញបានបញ្ចប់ភាពស្ងប់ស្ងាត់ក្នុងការឈ្នះពីរង្វាន់អរិយាពេល11ឆ្នាំជាមួយនឹងការសុបាពេលណាល់ទី 5-4 យុឈ្នះទៅលើក្រុមបាល់ទាត់ក្រូអាតក្នុងវគ្គផ្ដាច់ព្រាត់នៃពីរង្វាន់ UEFA Nations Leagueក្រុមទាំងពីរបានលេងពេញតង់រហូតដល់ម៉ោងបន្ថែម120នាទីប៉ុន្តែគ្មានគ្រាប់បាល់នៅឡើយហើយក៏ឈានទៅដល់ការទាត់បាល់ពេលណាល់ទីកាត់សេចក្តី United Simon គឺជាអ្នកចាំទីឆ្នាំនិងបានចូលរួមចំណែកដ៏ធំក្នុងជ័យជំនះរបស់ក្រុមលោក Luis Fuente ទន្ទឹមនឹងនេះផងដែរកីឡាករដែលល្អសម្រាប់ព្រឹត្តិការណ៍នៃការប្រកួត UEFA Nations League នេះគឺបានទៅលើកីឡាករខ្សែបម្រើ Conda Rodrigo Hernandez ដែលបច្ចុប្បន្ននេះជាកីឡាកររបស់ក្លឹបបាល់ទាត់ Mikel Manchester Cityយ៉ាងណាមិញសរុបព្រឹត្តិការណ៍នៃការប្រកួតពីរង្វាន់ UEFA Nations League នេះក្រុមបាល់ទាត់ជំនឿជាតិក្រូអាតគឺជាក្រុមឈរនៅតំណែងជើងឯករងដោយបានចាញ់អេស្ប៉ាញជាម្ចាស់ជើងឯកខណៈដែលក្រុមបាល់ទាត់ជំនឿជាតិអ៊ីតាលីគឺជាក្រុមលេខ3ក្រោយពីបានយកឈ្នះទៅលើក្រុមបាល់ទាត់ហូឡង់ដោយលទ្ធផល 3-2 កាលពីម្សិលមិញនេះដែរ